អ្នកការទូតកំពូលរបស់ចិនលើកឡើងពីក្តីសង្ឃឹមសម្រាប់ការកែលម្អតំណែងតំណងជាមួយអាមេរិក អ <gasmusi> <that> mm ្នកការទូតកម្ពុជារបស់ប្រតិជនកាលពីថ្ងៃទី26ខែតុលាបានសម្ដែងក្តីសង្ឃឹមសម្រាប់ដំណាក់ទំនងស្ថិរភាពបន្ទាន់ជាមួយគូប្រជែងสหរដ្ឋអាមេរិកបន្ទាប់ពីមានភាពច្របូកច្របល់ជាច្រើនខែគណៈ delegates បានធ្វើដំណើរទស្សនកិច្ចទៅក្រមរមួយទៅកាន់ទីក្រុងវ៉ាស៊ីនតោនដើម្បីរៀបចំដំណើរទស្សនកិច្ចទៅមានសក្តានុពលរបស់ប្រធានាធិបតីស៊ីជីនពីងលោកប្រធានាធិបតីโจបៃដិនបានអញ្ជើញលោកស៊ីទៅកាន់ទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូ បានបើចូលរួមក្នុងកិច្ចប្រជុំកម្ពុជាក្នុងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចអាស៊ីប៉ាស៊ីហ្វិកប៉ុន្តែលោកក៏បានប្រកាសចំហយ៉ាងមុឹងមុត ចម្ពោះប្រទេសចិនមុនដំណើរទស្សនកិច្ចនេះដោយបានដាក់តន្តកម្មជាបន្តបន្ទុំនិងគ្រប់ត្រួតយ៉ាងខ្ជាប់ខ្ជួនដល់សម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកនៅក្នុងចំនួនជាមួយទីក្រុងបេកាំងរដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីបានជួបពិភាក្សាជាមួយរដ្ឋមន្ត្រីការបរទេសលោកអានតូនីប៉លីនកិនដែលបានលើកឡើងថាលោកតន្តឹងរងចំការសន្តិនិកក្នុងនៃស្ថាប័នាដែលនឹងរួមបញ្ជូលអាហារពេលល្ងាចនិងការពិភាក្សាផ្លូវការបន្ថែមទៀតលោកវ៉ាងបានប្រាប់លោកប៉លីនកិនថា ប្រតិជនចង់កាត់បន្ថយការយល់ច្រឡំដោយបន្ថែមថាយើងស្វែងរកការពង្រឹងកិច្ចសហប្រតិបត្តិការដែលនឹងផ្ដល់ផលប្រយោជន៍ដល់ភាគីទាំងសងខាងដូច្នេះយើងអាចរក្សាស្ថិរភាពទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងចិននិងបញ្ជូនពួកគេទៅកាន់ផ្លូវនៃការអភិវឌ្ឍប្រកបដោយស្ថិរភាពនិងនិរន្តរភាពដោយទទួលស្គាល់ថាភាពខ្វែងគំនិតគ្នានឹងនៅតែកើតឡើងលោកវ៉ាងបានបន្តថាចិនសង្កឹមថានឹងឆ្លើយតបដោយស្ងប់ស្ងាត់ ព្រោះយើងមានទស្សនៈថាអ្វីដែលត្រូវនិងអ្វីខុស មិនត្រូវកំណត់ដោយសម្អាងថាប្រទេសណាមានទបខ្លាំងជាងឬមានអធិបុលខ្លាំងជាងនោះទេទីប្រឹក្សាសន្តិសុខជាតិអាមេរិកលោកច ෙක් សូលីវ៉ាន់ត្រូវបានគេរំពឹងថានឹងដាក់សម្ពាធលើលោកវ៉ាងអំពីសារៈសំខាន់នៃប្រទេសចិនក្នុងការបង្កើតទូននីតិរបស់ខ្លួននៅលើឆាកពិភពលំប្រសិនបើទីក្រុងបេកាំងចង់ដើរតួជាបងធំលើឆាកអន្តរជាតិដែលមានការទទួលខុសត្រូវមន្ត្រីអាមេរិកបាននិយាយម្ដងហើយម្ដងទៀតអំពីការបង្កើតផ្លូវយាមការពារជាមួយប្រទេសចិន ដើម្បីការពៀសេណារីយ៉ូដែលអាក្រក់បំផុតព្រមទាំងបានព្យាយាមស្ដារទំនាក់ទំនងរវាងយោធាទាំងពីរឡើងវិញលោកបៃដិនបាននិយាយកាលពីថ្ងៃពុធថាយើងនឹងប្រគល់ប្រជែងជាមួយប្រទេសចិនក្នុងក្របមុខរបាយយោងទៅតាមច្បាប់អន្តរជាតិទាំងសេដ្ឋកិច្ចនយោបាយនិងវិធីផ្សេងទៀតប៉ុន្តែខ្ញុំមិនស្វែងរកចំលោះទេ លោកបៃដិនក៏បានព្រមានចិនអំពីកាតព្វកិច្ចសន្ធិសញ្ញារបស់សហរដ្ឋអាមេរិកចំពោះហ្វីលីពីនដែលអះអាងថានាវាចិនមានចេតនាបុកនាវារបស់ទីក្រុងမានីលនៅក្នុងចម្ពោះដែនតឹងដែលមានវិវាទភាពតានតឹងរវាងមហាអំណាចពិភពលោកទាំងពីរបានកើនឡើងកាន់តែខ្ពស់ជាពិសេសពាក់ព័ន្ធនឹងបញ្ហាកោះតៃវ៉ាន់ជាកោះប្រជាធិបតេយ្យដែលទីមទាដោយទីក្រុងបេកាំងក្រសួងការពារជាតិរបស់ប្រទេសចិនកាលពីថ្ងៃប្រហោះបានចាត់ប្រកាសគណៈបកវឌ្ឍនភាព ជាថ្បតៃដែលក compung កាន់អំណាចរបស់កោះតៃវ៉ាន់ថាបានរញកោះនេះឈ្មោះទៅរកស្ថានភាពគ្រោះថ្នាក់នៃសង្គ្រាម